4 វិធីនេះអ្នកគួរធ្វើឲ្យបានញឹកញាប់នោះឡានរបស់អ្នកនឹងប្រើបានយូរឆ្នាំរថយន្តមួយអាចប្រើប្រាស់បានរាប់សិបឆ្នាំមិនងាយមានបញ្ហាលុះត្រាតែមានការថែទាំយ៉ាងយកចិត្តទុកដាក់តទៅនេះខ្ញុំនឹងបង្ហាញពីវិធីចំនួន4ដែលអ្នកត្រូវធ្វើឲ្យបានញឹកញាប់ដើម្បីជួយឲ្យរថយន្តប្រើបានយូរឆ្នាំ 1. ពិនិត្យមើលទឹករៀងរាល់សប្តាហ៍ទឹកបញ្ចុះកម្ដៅធុងទឹកប្រេងម៉ាស៊ីនប្រេងហ្វ្រាំងប្រេងចង្កូតប្រេងប្រអប់លេខនិងទឹកបាញ់កញ្ចក់ត្រូវពិនិត្យមើលជារៀងរាល់សប្តាហ៍ពីមួយសប្តាហ៍ទៅមួយសប្តាហ៍វត្ថុរាវទាំងប៉ុន្មានប្រភេទនេះមិនអាចបាត់បង់បរិមាណច្រើននោះទេលើកលែងតែទឹកបាញ់កញ្ចក់ប្រសិនបើត្រឹមមួយសប្តាហ៍វត្ថុរាវណាមួយប្រែពីពេញមកនៅសល់ត្រឹមពាក់កណ្ដាលគឺជាសញ្ញាបង្ហាញពីការលេចធ្លាយនៅត្រង់ណាមួយ 2. ធ្វើតាមការត្រួតពិនិត្យរថយន្តពេលជិះបានចម្ងាយ 5,000 ទៅ 7,500 គីឡូម៉ែត្រប្រវែងគីឡូម៉ែត្រនៃការត្រួតពិនិត្យនេះគឺអាចផ្អែកទៅតាមឆ្នាំផលិតនិងម៉ូដែលរថយន្តនីមួយៗសេវាកម្មសំខាន់ពេលត្រួតពិនិត្យម្ដងគឺការបដូរប្រេងម៉ាស៊ីននិងតម្រង់ប្រេងប៉ុន្តែអាចបញ្ចូលសេវាកម្មផ្សេងទៀតដូចជាការលាងកញ្ច្រែងម៉ាស៊ីនត្រជាក់បញ្ចូលហ្គាសម៉ាស៊ីនត្រជាក់និងប្ដូរប្រេងប្រអប់លេខរួមទាំងប្ដូរប្រេងឬតម្រង់ប្រេងផ្សេងទៀត Busi ក៏ត្រូវប្ដូររៀងរាល់មួយឆ្នាំម្ដងដែរ 3. ពិនិត្យកង់រថយន្តប្រសិនបើកង់រថយន្តមានរាងទន់ខុសធម្មតាជាសញ្ញានៃការធ្លាយកន្លែងណាមួយដូចនេះត្រូវពិនិត្យកង់ដែលទន់នោះឲ្យគ្រប់ជ្រុងជ្រោយប្រសិនបើឃើញមានជាប់របស់អ្វីមួយដូចជាដែកគោជាដើមនោះមិនត្រូវដកចេញឡើយធ្វើដូចនេះកង់រថយន្តនឹងធូរលឿនហេតុនេះត្រូវយករថយន្តទៅកន្លែងប៉ះក្បែរអ្នកដើម្បីឲ្យគេដោះស្រាយ 4. ត្រឡប់កង់ដោយសារតែផ្នែកខាងមុខនៃរថយន្តមានទម្ងន់ធ្ងន់ជាងផ្នែកខាងក្រោយហេតុនេះធ្វើឲ្យកង់ខាងមុខឆាប់សឹកជាងកង់ខាងក្រោយដូចនេះអ្នកគួរតែអនុវត្តវិធីសាស្ត្រត្រឡប់កង់ដោយប្តូរកង់ខាងមុខផ្នែកខាងឆ្វេងជាមួយនឹងកង់ខាងក្រោយផ្នែកខាងស្ដាំនិងប្តូរកង់ខាងមុខផ្នែកខាងស្ដាំជាមួយនឹងកង់ខាងក្រោយផ្នែកខាងឆ្វេងអ្នកគួរធ្វើដូចនេះរាល់ពេល6ខែម្ដងឬពេលជិះបាន 10,000 គីឡូម៉ែត្រដើម្បីឲ្យកង់សុខស្មើគ្នា